ការជ្រើសរើសយកឱសថប្រភេទក្របចេញថ្មីសម្រាប់ព្យាបាលជំងឺរលាកថ្លើមប្រភេទ C ហ្នឹងគឺជាជម្រើសដ៏ល្អបំផុតចំពោះអ្នកជំងឺដែលមិនធ្លាប់ព្យាបាលនិងអ្នកដែលធ្លាប់ព្យាបាលហើយបរាជ័យមានន័យថាគាត់ធ្លាប់ព្យាបាលជំនាន់ឱសថមុនដែលជាប្រភេទចាក់ហ្នឹងបរាជ័យហើយគឺប្រើថ្នាំឱសថក្របដែលចេញថ្មីហ្នឹងគឺជាជម្រើសដ៏ល្អបំផុតរួមទាំងអ្នកដែលមានក្រិនថ្លើមផងដែរក៏ជាជម្រើសក្នុងការប្រើប្រាស់ឱសថថ្មីហ្នឹងបានល្អដែរជាជម្រើសពិសេសហ្នឹងដោយសារតែថ្នាំក្របចេញថ្មីហ្នឹងវាមានប្រសិទ្ធភាពខ្ពស់ក្នុងការសម្លាប់កំទឹកមេរោគនឹងឲ្យមានអត្រាជាសះស្បើយរហូតលើសពី 90% ឡើងទៅហើយឱសថនឹងយើងត្រូវប្រើក្នុងរយៈពេលខ្លីត្រឹមតែចន្លោះពី12សប្តាហ៍ទៅ24សប្តាហ៍តែប៉ុណ្ណោះឱសថនឹងវាមិនធ្វើទុកយើងហៅថា tolerability របស់វានឹងគឺល្អចំពោះអ្នកជំងឺក្នុងវ័យដែលត្រូវព្យាបាលនឹងរហូតដល់វ័យអាយុគាត់80ក៏នៅតែគេឲ្យព្យាបាលបានដែរចំពោះការព្យាបាលជំងឺរលាកថ្លើមប្រភេទ C នឹងគឺវាអនុលោមទៅលើការវិភាគលំអិតទៅលើចំនួនមេរោគវិភាគទៅលើពូជមេរោគឬយើងហៅថាក្រុមមេរោគតែយើងនៅក្រុមមួយណាក្រុមមួយក្រុមពីរក្រុមបីក្រុមបួនក្រុមប្រាំឬក៏ក្រុមប្រាំមួយហើយនឹងការវាស់វែងទៅលើដេញពាក់ព័ន្ធជាមួយនឹងកម្រិតនៃការរលាកឬក៏យើងហៅថាភាពធ្ងន់ធ្ងរនៃជំងឺថាយើងស្ថិតនៅក្នុងដំណាក់កាលស្រាលឬក៏យើងស្ថិតនៅក្នុងដំណាក់កាលធ្ងន់តែយើងកំណត់ថ្នាំហ្នឹងវាមានថ្នាំក្របថ្នាំ2ក្របថ្នាំ3ក្របឬក៏ថ្នាំច្រើនជាងហ្នឹងទៅតាមភាពធ្ងន់ធ្ងររបស់ជំងឺរបស់យើងណាឯងអញ្ចឹងហើយវេជ្ជបណ្ឌិតប្រកាសជាកំណត់ហើយថាយើងត្រូវពិនិត្យអ្វីខ្លះមុននឹងយើងត្រូវព្យាបាលហ្នឹងដើម្បីយើងរៀបចំការចេញដំណើររៀបចំការដាក់ថ្នាំហ្នឹងឲ្យវាស៊ីជាមួយនឹងស្ថានភាពជំងឺរបស់យើងជាក់ស្ដែងមួយទៅខ្ញុំសូមលើកយកនីតិវិធីសម្រាប់ការកំណត់ថ្នាំនិងរយៈពេលសម្រាប់ការព្យាបាលជំងឺរលាកថ្លើមប្រភេទ C នៅឆ្នាំ2017ហ្នឹងដែលការកំណត់ហ្នឹងគឺកំណត់ដូចគ្នាទាំងអស់ជាមួយនឹងអ្នកដែលមានជំងឺរលាកថ្លើមប្រភេទ C តែឯងឬក៏មានជំងឺរលាកថ្លើមប្រភេទ C រួមជាមួយនឹងមានផ្ទុកជំងឺ AIDS ឬក៏អ្នកដែលមានជំងឺរលាកថ្លើមប្រភេទ C ធ្លាប់ព្យាបាលហើយបរាជ័យអ្នកដែលមានជំងឺរលាកថ្លើមប្រភេទ C មិនដែលព្យាបាលសោះនិងអ្នកដែលមានជំងឺរលាកថ្លើមប្រភេទ C ហើយមានក្រិននៅក្នុងកម្រិតស្រាលគេហៅក្រិនថ្លើមកម្រិតស្រាលចំណាត់ថ្នាក់វាចូលទៅក្នុងការព្យាបាលនៅក្នុងនីតិវិធីតែមួយទេគ្រាន់តែរយៈពេលនឹងការជ្រើសរើសថ្នាំខុសគ្នាបន្តិចនៅក្នុងនោះយើងមើលទៅលើអ្នកដែលគាត់មានជំងឺរលាកថ្លើមប្រភេទ C ស្ថិតនៅក្នុងក្រុម 1A គេហៅក្រុម 1A គេហៅ genotype 1A គាត់មិនដែលព្យាបាលសោះយើងអាចយកថ្នាំដែលមានឈ្មោះថា sulfovir ឬក៏ ledipasvir អានឹងថ្នាំពីរមុខនៅក្នុងគ្រាប់តែមួយយើងហៅ2 in 1 sulfovir និង ledipasvir ហ្នឹងយើងប្រើតែរយៈពេល8ទៅ12សប្តាហ៍ទេដោយយើងមិនបន្ថែមពពករីបាវេរីនមកជាមួយទេហើយបើសិនជាយើងបន្ថែមរីបាវេរីនទៅជាមួយចំពោះអ្នកដែលគាត់មានថ្លើមសេនៅក្នុងក្រុមមួយនឹងដែរប៉ុន្តែគាត់ធ្លាប់ព្យាបាលពីមុនមកហើយការព្យាបាលនឹងទទួលបរាជ័យគឺយើងតម្រូវឲ្យប្រើ sulfovir បូក ledipasvir នឹងហើយបូកនឹងរីបាវេរីនតែរយៈពេល12សប្តាហ៍ទេឬមួយក៏គាត់មិនបូកជាមួយនឹងរីបាវេរីនទេគាត់ប្រើតែ sulfovir បូកជាមួយនឹង ledipasvir នឹងគឺ
យើងបន្លាយពេលទៅដល់24សប្តាហ៍អាហ្នឹងយើងអត់ថែមរីបាវរីនទេហើយមួយទៀតអ្នកដែលមានរលាកថ្លើមប្រភេទ C ដដែលហ្នឹងនៅក្នុងក្រុម 1A ដដែលហ្នឹងយើងប្រើថ្នាំចេញថ្មីចុងក្រោយគេគឺ Sulfovivir ជាមួយនឹង Vepatasvir Vepatasvir ហ្នឹងជាមូលេគុលថ្មីដែលទើបតែចេញចុងក្រោយហ្នឹងគឺយើងប្រើ2ហ្នឹងក្នុងក្របតែ1ដែរគឺយើងប្រើតែ12សប្តាហ៍ទេទោះបីអ្នកហ្នឹងក៏ធ្លាប់ព្យាបាលបរាជ័យក៏ដោយគាត់មិនដែលព្យាបាលសោះក៏ដោយក៏យើងប្រើតែ12សប្តាហ៍ទេក៏ដោយមិនបន្ថែម Ribavirin ណាចំណុចខុសគ្នាបន្តិចណាឃើញហើយខុសគ្នាបន្តិចហើយយើងអាចប្រើថ្នាំមកក្រុមទៀតដែរនៅក្នុង genotype 1A ហ្នឹងគឺយើងប្រើ Ambitasvir បូកជាមួយ Paritaprevir បូកជាមួយនឹង Ritonavir និង Dazabivir អាហ្នឹងយើងប្រើបូកជាមួយ Ribavirin 12សប្តាហ៍យើងប្រើថ្នាំមកក្រុមទៀតណាច្រើនក្រុមណាបងប្អូននៅក្នុងឱសថសម្រាប់ព្យាបាលរលាកថ្លើមប្រភេទ C ចេញថ្មីហើយនឹងបន្តបន្តទៀតហ្នឹងគឺថាមានចេញជាបន្តបន្តរហូតអញ្ចឹងអ្នកថ្លើមប្រភេទ C ហ្នឹងសម្លាំងមែនតើគឺយើងប្រើ Dazabivirវាបូកមួយអែលបាស្វា12សប្តាហ៍ដោយមិនថែមរីបាវរីនទេក្នុងករណីដែលគាត់មានមេរោគរលាកថ្លើមប្រភេទ C ហ្នឹងចំនួនវាតិចជាង800000អាយុក្នុង1មីលីលីត្រឈាមឬក៏យើងប្រើ16សប្តាហ៍ជាមួយរីបាវរីនចំពោះអ្នកដែលមាន RNA របស់មេរោគ HCV ហ្នឹងរលាកថ្លើម C ហ្នឹងលើសពី800000អាយុក្នុង1មីលីលីត្រឈាមហើយថ្នាំមួយក្រុមទៀតដែរយើងអាចប្រើសម្រាប់ក្រុម genotype 1A ហ្នឹងគឺយើងប្រើពួក Sulfovivir បូកមួយដាក់ Clatasvir Sulfovivir បូកជាមួយនឹងដាក់ Clatasvir ហ្នឹងសម្រាប់អ្នកដែលមិនដែលព្យាបាលទេយើងប្រើ12សប្តាហ៍ដោយមិនដាក់ជាមួយនឹង Ribavirin ទេហើយចំពោះអ្នកដែលធ្លាប់ព្យាបាលពីមុនមកយើងប្រើ12សប្តាហ៍រួមមួយ Ribavirin ឬក៏យើងប្រើដោយគ្មាន Ribavirin ទេប៉ុន្តែយើងប្រើ24សប្តាហ៍អានេះសម្រាប់ Sulfovivir មួយដាក់ Clatasvir មួយទៀតយើងនិយាយអំពីអ្នកដែលរលាកថ្លើមប្រភេទ C ស្ថិតនៅក្នុងក្រុម 1B មិញយើងនិយាយក្រុម 1A ក្រុម 1B យើងហៅ genotype 1B 1B ហ្នឹងចំពោះអ្នកដែលមិនដែលព្យាបាលទេយើងអាចប្រើ Sulfovivir បូក Ladipasvir 8សប្តាហ៍ទៅ12សប្តាហ៍ដោយមិនបន្ថែម Ribavirin ទេហើយចំពោះអ្នកដែលធ្លាប់ព្យាបាលពីមុនមកហើយបរាជ័យយើងប្រើ12សប្តាហ៍ដោយមិនបន្ថែម Ribavirin ទេចំពោះថ្នាំមួយក្រុមទៀតដែលចាំចេញថ្មីចុងក្រោយគេ Sulfovivir បូកមួយ Vepatasvir យើងប្រើចំពោះអ្នកដែលមាន genotype 1B ហ្នឹងគឺយើងប្រើ12សប្តាហ៍ដោយមិនបន្ថែម Ribavirin ទេហើយថ្នាំដែលមាន Ambitasvir Paritaprevir Ritonavir និង Dazabivir ហ្នឹងសម្រាប់ genotype 1B ហ្នឹងយើងប្រើ8ទៅ12សប្តាហ៍ដោយមិនបន្ថែម Ribavirin ទេចំពោះអ្នកដែលមិនដែលព្យាបាលចំពោះអ្នកដែលធ្លាប់ព្យាបាលគឺយើងប្រើ12សប្តាហ៍ direct ត្មងប៉ុន្តែយើងអត់ថែម Ribavirin ទេហើយថ្នាំមួយក្រុមទៀតក៏យើងប្រើជាមួយ genotype 1B បានដែរគឺ Dazabivir និង Elbasvir Elbasvir ហ្នឹងយើងប្រើគ្រប់អ្នកដែលធ្លាប់ព្យាបាលនិងអ្នកដែលមិនធ្លាប់ព្យាបាលយើងប្រើ12សប្តាហ៍តែម្ដងដោយមិនបូក Ribavirin បញ្ចូលទេថ្នាំមួយក្រុមទៀតដែលប្រើបានទៀតគឺ Sulfovivir និង Clatasvir គឺយើងប្រើ12សប្តាហ៍ដោយមិនបន្ថែម Ribavirin ទេចំពោះគ្រប់អ្នកដែលធ្លាប់ព្យាបាលនិងអ្នកដែលមិនធ្លាប់ព្យាបាលពីមុនមកអញ្ចឹងណាហើយចំពោះអ្នកដែលមានក្រុម genotype 2យើងហៅថាថ្លើម C ពូជ2យើងប្រើថ្នាំសម្រាប់
ព្យាបាលនឹងបានតែពីរក្រុមទេទី1យើងប្រើ sulfobivir + valpatasvir sulfobivir + valpatasvir ហ្នឹងទាំងអ្នកដែលធ្លាប់ព្យាបាលនឹងមិនធ្លាប់ព្យាបាលហ្នឹងយើងប្រើតែ12សប្តាហ៍ទេដោយមិនបន្ថែម ribavirin ទេណាមួយទៀត sulfobivir នឹងដាក់ clatasvir ក៏យើងប្រើតែ12សប្តាហ៍ដែរដោយមិនបន្ថែម ribavirin ទេចំពោះអ្នកដែលធ្លាប់ព្យាបាលនិងអ្នកដែលមិនធ្លាប់ព្យាបាលទី3គឺយើងនិយាយអំពីអ្នកថ្លាមសេដែលមានពូជ3អ្នកដែលថ្លាមសេដែលមានពូជ3ហ្នឹងយើងប្រើថ្នាំបាន2ក្រុមទី1អ្នកដែលធ្លាប់ព្យាបាលយើងប្រើពួក valpatasvir + sulfobivir 12សប្តាហ៍+1 ribavirin អានេះពូជក្បាលរឹងណាពូជ3ពូជក្បាលរឹងណាបងប្អូនអាហ្នឹងប្រើថ្នាំខ្លាំងហើយបូក3មុខចូលគ្នា sulfobivir valpatasvir បូកជាមួយនឹង ribavirin រយៈពេល12សប្តាហ៍ឬក៏យើងប្រើតា valpatasvir បូក sulfobivir ប៉ុន្តែយើងបន្លាយ24សប្តាហ៍ដោយមិនបូកជាមួយនឹង ribavirin ទេព្រោះទៅអ្នកដែរមិនដែរព្យាបាលយើងប្រើតែ sulfobivir បូក1 valpatasvir ហ្នឹង12សប្តាហ៍យកតែម្ដងដោយមិនបូកជាមួយនឹង ribavirin នោះទេហើយថ្នាំមួយក្រុមទៀតដែលប្រើជាមួយពូជ3ហ្នឹងដែរគឺដាក់ clatasvir + sulfobivir ចំពោះអ្នកដែលធ្លាប់ព្យាបាលពីមុនមកហើយបរាជ័យគឺយើងប្រើ sulfobivir + ដាក់ clatasvir ហ្នឹង12សប្តាហ៍ដោយបន្ថែម ribavirin ទៅជាមួយឬក៏យើងប្រើ24សប្តាហ៍ដោយមិនបន្ថែម ribavirin ចំពោះអ្នកដែលមិនធ្លាប់ព្យាបាលទេយើងប្រើ sulfobivir + ដាក់ clatasvir ហ្នឹងតែ12សប្តាហ៍ទេដោយមិនបន្ថែម ribavirin ទេអញ្ចឹងណាបងប្អូនហើយមួយទៀត genotype 4យើងហៅថាថ្លើមសេពូជ4ថ្លើមសេពូជ4ហ្នឹងចំពោះអ្នកដែលធ្លាប់ព្យាបាលហើយបរាជ័យយើងប្រើពួក sulfobivir + ladipasvir 12សប្តាហ៍+1នឹង ribavirin បន្ថែមពីលើឬក៏យើងមិនបូក ribavirin ក៏ហីទៅតែយើងប្រើ sulfobivir + ladipasvir 24សប្តាហ៍ហើយអ្នកដែលគាត់មិនដែលព្យាបាលសោះនៅក្នុងពូជ4ហ្នឹងយើងប្រើតែladipasvir + sulfobivir តែ12សប្តាហ៍ទេដោយមិនចាំបាច់បន្ថែម ribavirin ហើយថ្នាំមួយក្រុមទៀតនោះទាំងអ្នកមិនដែលព្យាបាលនិងអ្នកដែលធ្លាប់ព្យាបាលគឺយើងប្រើតែ12សប្តាហ៍ទេមិនបន្ថែម ribavirin ទេថ្នាំហ្នឹងឈ្មោះថា sulfobivir + 1 valpatasvir ហើយថ្នាំមួយក្រុមទៀតដែលអាចប្រើនៅក្នុងពូជ4នឹងបានដែរគឺ ombitasvir paritaprevir ritonavir អាហ្នឹងទាំងអ្នកដែលធ្លាប់ព្យាបាលទាំងអ្នកដែលមិនធ្លាប់ព្យាបាលគឺយើងប្រើតែ12សប្តាហ៍ទេដោយបន្ថែម ribavirin ទៅជាមួយចំណែកថ្នាំមួយក្រុមទៀតដែលប្រើក្នុងពូជ4នឹងដែរគឺ grazoprevir + elbasvir អាហ្នឹងយើងចែកចំពោះអ្នកដែលមិនដែរព្យាបាលយើងប្រើតែ12សប្តាហ៍ទេដោយមិនបន្ថែម ribavirin ទេហើយចំពោះអ្នកដែលធ្លាប់ព្យាបាលហើយបរាជ័យយើងប្រើតែ12សប្តាហ៍ដោយមិនបន្ថែម ribavirin ប្រសិនបើ RNA ចំនួនមេរោគរបស់ថ្នាំសេហ្នឹងក្រោម800000ឬក៏យើងប្រើ16សប្តាហ៍ដោយបន្ថែម ribavirinបាវិរិនបើសិនបើចំនួនមេរោគថ្លាមសេនឹងលើសពី800000អាហ្នឹងមាននីតិវិធីកំណត់អញ្ចឹងហើយចំពោះមួយក្រុមទៀតដែលអាចប្រើក្នុងពូជ4នឹងដែរគឺ sulfobivir និងដាក់ clatasvir ចំពោះអ្នកដែលมันធ្លាប់ព្យាបាលពីមុនមកយើងប្រើ12សប្តាហ៍ដោយមិនបន្ថែម ribavirin ទេចំពោះអ្នកដែលគាត់ធ្លាប់ព្យាបាលហើយបរាជ័យគឺយើងប្រើ12សប្តាហ៍ដែរប៉ុន្តែយើងបន្ថែម ribavirin ទៅជាមួយឬក៏យើងប្រើបន្លាយទៅដល់24សប្តាហ៍ដោយមិនបន្ថែម ribavirin អញ្ចឹងណាបងប្អូនហើយថ្នាំមួយក្រុមទៀតដែលប្រើក្នុងពូជ4នឹងបានដែរចុងក្រោយគឺ sulfobivir និង cimeprevir យើងប្រើ12
សប្តាហ៍ចំពោះអ្នកដែលមិនដែលព្យាបាលសោះដោយមិនថែមដោយមិនបន្ថែមរីបាវេរីនទេហើយអ្នកដែលធ្លាប់ព្យាបាលពីមុនមកហើយបរាជ័យគឺយើងប្រើ12សប្តាហ៍ដោយបូកជាមួយនឹងរីបាវេរីនទៅជាមួយឬមួយក៏យើងប្រើ24សប្តាហ៍ដោយមិនបន្ថែមរីបាវេរីនទេគ្រាន់យើងបន្លាយពេលហើយចុងក្រោយនេះគឺរលាកថ្លើមសេនៅក្នុងពូជ5ពូជ6ឬក៏ហៅថា genotype 5 and 6ណានៅក្នុងពូជ5ពូជ6ហ្នឹងយើងក៏ចែកដែរចែកទៅតាមអ្នកដែលធ្លាប់ព្យាបាលអ្នកមិនធ្លាប់ព្យាបាលហ្នឹងនៅក្នុងហ្នឹងឆ្នាំដែលយើងប្រើបានមានតែ3ក្រុមទេទី1យើងប្រើពពួក Sofosbuvir បូកជាមួយ Ledipasvir 12សប្តាហ៍ដោយមិនបន្ថែមរីបាវេរីនចំពោះអ្នកដែលមិនធ្លាប់ព្យាបាលចំពោះអ្នកដែលធ្លាប់ព្យាបាលហើយបរាជ័យយើងប្រើ12សប្តាហ៍ដោយរួមជាមួយរីបាវេរីនឬក៏24សប្តាហ៍ដោយមិនបន្ថែមរីបាវេរីនមួយទៀតយើងក្រុមមួយទៀតយើងប្រើដែរនៅក្នុងពូជ5ពូជ6ហ្នឹងគឺ Sofosbuvir និង Velpatasvir អាហ្នឹងយើងប្រើទាំងអ្នកមិនដែលព្យាបាលឬក៏អ្នកដែលធ្លាប់ព្យាបាលហើយយើងប្រើតែ12សប្តាហ៍ទេដោយមិនបន្ថែមរីបាវេរីនទេបងប្អូនឆ្នាំមួយក្រុមទៀតឈ្មោះ Sofosbuvir និង Dacarbazine ក៏យើងប្រើបាននៅក្នុងពូជ5ពូជ6ដែរគឺចំពោះអ្នកដែលមិនដែលព្យាបាលទេយើងប្រើ12សប្តាហ៍ដោយមិនបន្ថែមរីបាវេរីនទេចំពោះអ្នកដែលធ្លាប់ព្យាបាលហើយបរាជ័យយើងប្រើ12សប្តាហ៍ដោយបូកជាមួយនឹងរីបាវេរីនអមទៅជាមួយឬក៏យើងបន្លាយពេលដោយមិនបូករីបាវេរីនទេប៉ុន្តែយើងប្រើតែ Sofosbuvir បូកដាក់ Dacarbazine 24សប្តាហ៍អញ្ចឹងណាបងប្អូនអញ្ចឹងហើយជាសរុបមកវិញខ្ញុំឃើញថ្នាំពីរក្រុមដែលយើងប្រើបានគ្រប់ពូជទាំងអស់ហើយយើងមិនបាច់មើលពូជក៏បានដែរគឺ Sofosbuvir និង Dacarbazine ពូជប្រមាណក៏យើងប្រើត្រូវដែរហើយនឹងថ្នាំដែលចេញចុងក្រោយគេហ្នឹង Sofosbuvir និង Velpatasvir ដែលត្រូវគ្រប់ពូជទាំងអស់អញ្ចឹងណាអញ្ចឹងថ្នាំពីរក្រុមហ្នឹងបើសិនជាយើងមិនបាច់បូមឈាមមើលពូជមេរោគទេគ្រាន់តែយើងដឹងថាគាត់ធ្លាប់ព្យាបាលមិនធ្លាប់ព្យាបាលពីមុនមកគឺយើងអាចប្រើថ្នាំហ្នឹងបានដោយយើងជួយសន្សំថវិកាមើលពូជមេរោគហ្នឹងអស់$100ដុល្លារជាងទៀតហើយអញ្ចឹងបងប្អូនណាដែលគាត់រៀងតឹងថវិកាហ្នឹងគាត់មិនបាច់មើលពូជទេគ្រាន់តែគាត់ប្រាប់ដុកទ័រមកថាគាត់ធ្លាប់ព្យាបាលឬក៏មិនធ្លាប់ព្យាបាលហើយគេតេស្តមើលសាច់ថ្លើមគាត់បន្តិចទៅគេដាក់ថ្នាំនឹងបានហើយគឺរយៈពេលគឺចន្លោះតពី12សប្តាហ៍ទៅ24សប្តាហ៍តែប៉ុណ្ណឹងអញ្ចឹងណាបងប្អូននេះគឺជាការកំណត់នីតិវិធីនៃការព្យាបាលចំពោះអ្នកដែលមានជំងឺរលាកថ្លើមប្រភេទ C ថ្មីបានឬមិនបានណាថ្លៃ